ខ្សែភ្លើងធម្មតាមិនកាទេបងហ្វឹងខ្សែភ្ជាប់ទំនើបរបស់គាត់ត្រូវបានឆេះខ្ទេចនៅក្នុងសមុទ្រជ្រៅទៅហើយតង់ស្យងខ្ពស់សម្រាប់ចាប់ផ្ដើមដ៏គួរឲ្យខ្លាចនេះគ្រាន់តែខ្សែទង់ដែងធម្មតាបញ្ចូលភ្លើងវានឹងរលាយបាត់ភ្លាមពួកយើងគ្មានខ្សែចម្លងទំនើបទេឥឡូវនេះវាគ្រាន់តែជាបំណែកដែកអេតចៃប៉ុណ្ណោះដែកអេតចៃចុះវត្ថុធាតុដើមល្អដែលពួកយើងរកបាននោះមិនអាចជំនួសបានទេអីការចម្លងចរន្តអគ្គិសនីនិងការការពារគឺជារឿងពីរផ្សេងគ្នាពួកយើងត្រូវការខ្សែជីវសាស្ត្រទំនើបដែលអាចទ្រាំទ្រនឹងតង់ស្យងខ្ពស់1សែនវ៉ុលបានខ្សែជីវសាស្ត្រតង់ស្យងខ្ពស់1សែនវ៉ុលលក្ខណៈផ្គរលាន់នៅក្នុងការតាប់របស់ខ្ញុំមិនមែនមានខ្សែមួយដែលអាចប្រើបានស្រាប់ទេអីនរណានិយាយថាពួកយើងគ្មានឆ្អឹងកងខ្នងរបស់ស្ដេចផ្គរលាន់សមុទ្រជ្រៅឆ្អឹងកងខ្នងលក្ខណៈផ្គរលាន់ដ៏ខ្លាំងក្លាទ្រាំទ្រនឹងការវាយប្រហារដោយរន្ទះជាច្រើនឆ្នាំជាខ្សែចម្លងទំនើបធម្មជាតិដ៏ល្អឥតខ្ចោះបំផុតប៉ុណ្ណឹងគ្រប់គ្រាន់ទេពូកែណាស់រវាងមនុស្សឆ្កួតនិងមនុស្សពូកែគឺខុសគ្នាតែមួយជំហានប៉ុណ្ណោះយកឆ្អឹងកងខ្នងសត្វសមុទ្រធ្វើជាខ្សែភ្លើងការកែច្នៃឆ្លងដែនបែបនេះមានតែមនុស្សឆ្កួតដូចអ្នកទេដែលហ៊ានគិតពិតជាគ្រប់គ្រាន់ណាស់ភាពធន់និងសម្ពាធជីវសាស្ត្រគឺល្អឥតខ្ចោះចាប់ផ្ដើមទៅខ្ញុំនឹងជួយអ្នកស៊ូណានត្រឡប់ទៅបន្ទប់បញ្ជារៀបចំប្រតិបត្តិការបញ្ចូលធម្មពលបើវាមិនត្រូវគ្នាទេគឺញាត់វាចូលទៅបើទំហំមិនត្រូវគឺបង្ខំវា30នាទីទៀតស្ដេចយមរាជកំពុងរងចាំនៅមាត់ទ្វារហើយការភ្ជាប់ប្រព័ន្ធប្រសាទរួចរាល់បញ្ចូលចរន្តអគ្គិសនីនិងប្រើប្រាស់ទឹកកកដើម្បីបំពេញចន្លោះស៊ូណានបង្កើនកម្រិតទុកឡើងបញ្ចូលធម្មពលទៅក្នុងកងដងស្ដង់តទាំង6របស់ប៉មអគ្គិសនីខ្សែបញ្ជូនទាំងអស់រួចរាល់អាចបញ្ចូលធម្មពលបានបើកភ្លើងទទួលបញ្ជាចង់បំផ្លាញនាវារបស់ខ្ញុំមែនទេមកចាំមើលថាតើថ្មិញមុតស្រួចរបស់ពួកឯងឬក៏កាំភ្លើងធំសេកធររបស់ខ្ញុំខ្លាំងជាងបាញ់វាទៅត្រូវចំពោះដល់ហើយបងវឹងខាងមុខ300ម៉ែត្រត្រូវបានសម្អាតហើយកុំឈប់បង្វិលកាណុងទៅខាងស្ដាំបាញ់កំទេចពួកវាស៊ូណានសហការជាមួយខ្ញុំបត់ទៅស្ដាំឲ្យអស់ប្រកាសអាសន្នសីតុណ្ហភាពស្នូបានហួសកម្រិតកំណត់ហើយបងហ្វឹងផ្ទៃឆ្អឹងកងខ្នងរបស់ស្ដេចកូលាន់ចាប់ផ្ដើមមានស្នាមព្រះហើយការបញ្ចេញកម្ដៅរបស់ប៉មអគ្គិសនីខ្លាំងពេកប្រព័ន្ធត្រជាក់ស្វ័យប្រវត្តិកម្រិតក្រោមមិនអាចទប់ទល់នឹងកម្ដៅខ្លាំងបែបនេះបានទេបាញ់បានយ៉ាងច្រើនពីរគ្រាប់ទៀតប៉មការពារទាំងមូលនឹងផ្ទុះបើកវ៉ាល់ទឹកត្រជាក់ឲ្យអស់បើកអស់ហើយកម្លាំងម៉ាស៊ីនបូមទឹកតាមមិនទាន់ទេលីងហ្វឹងលើកលែងតែមាននរណាម្នាក់ទៅបន្ទប់ក្រោមដេកឥឡូវនេះដើម្បីបង្វិលវ៉ាល់បន្ថែមសម្ពាធដោយដៃបង្ខំឲ្យទឹកត្រជាក់ចូលទៅក្នុងបំពង់ចរន្តបើមិនដូច្នោះទេកាំភ្លើងធំនេះនឹងត្រូវខូចជាមិនខានជួយផងនាវាធំនៅខាងមុខជួយពួកយើងផងលីនហ្វឹងពួកគេជាអ្នកលេងតូលអ្នកក្បាលទំពេកដែលនាំមុខនោះគឺជាអ្នកដែលធ្លាប់ផ្សាយចំអកឲ្យក្បូនឈើរបស់យើងនៅលើប្រព័ន្ធផ្សព្វផ្សាយជាមួយចៅខូបងហ្វឹងអនុញ្ញាតឲ្យពួកគេឡើងមកទេកំពុងតែខ្វះកម្លាំងពលកម្មសម្រាប់បង្វិលម៉ាស៊ីនបូមទឹកនៅជាន់ក្រោមល្មមកម្លាំងពលកម្មឥតគិតថ្លៃមកដល់ល្មមហើយចូលទៅជិតបើកទ្វារឡើងនាវានៅខាងឆ្វេងអរគុណបងប្រុសធំអរគុណខ្លាំងណាស់អ្នកពិតជាព្រះសង្គ្រោះជីវិតពួកយើងមែនអូបងប្រុសនេះមានន័យថាម៉េចសត្វចម្លែកចិត្តមកដល់ហើយខ្ញុំមិនទាន់បានប្រាប់ឲ្យអ្នកឡើងមកផងពួកយើងសុទ្ធតែជាមនុស្សដូចគ្នានាវារបស់អ្នកធំធេងណាស់ជួយសង្គ្រោះជីវិតពួកយើងបន្តិចទៅវាធ្វើអីជួយបន្តិចអីក្របកាំភ្លើងរបស់ខ្ញុំមិនមែនខ្យល់បក់មកទេហើយគ្រឿងសឹកនៅលើនាវានេះក៏ជាអ្វីដែលខ្ញុំយកជីវិតទៅបដូរមកដែរទីនេះមិនមែនជាកន្លែងធ្វើបុណ្យទេគឺមានតែការដោះដូរទូទាត់ប៉ុណ្ណោះជួយផងដូច្នេះតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរស្ដាប់ច្បាប់ឲ្យច្បាស់ខ្ញុំនិយាយតែម្ដងគត់ទី1យកឡងរចនានិងសម្ភារៈជាន់ខ្ពស់ទាំងអស់នៅលើខ្លួនអ្នកមកប្រគល់ឲ្យទាំងអស់កុំឲ្យសល់សំបីតែមួយដើម្បីធ្វើជាសម្បត្តិទុកទី2ពេលឡើងលើទូកហើយអ្នករាល់គ្នាត្រូវចុះទៅបន្ទប់កកុញនៅបាតទូកភ្លាមសីតុណ្ហភាពម៉ាស៊ីនរបស់ខ្ញុំឡើងកម្ដៅខ្លាំងពេកហើយត្រូវការមនុស្សទៅបង្វិលកង់រុញទឹកឲ្យអស់ពីកម្លាំងបើឈប់តែបន្តិចទូកនឹងផ្ទុះឡើងក្នុងនាមជាអ្នកឡើងទូករបស់ខ្ញុំជីវិតរបស់អ្នកគឺជាម៉ូទ័ររបស់ម៉ាស៊ីនបូមទឹកត្រជាក់បើមិនព្រមធ្វើទេឥឡូវនេះត្រឡប់ទៅបន្ទះឈើចាស់របស់អ្នកទៅដើម្បីធ្វើជាចំណីបង្គាទៅពេល2ខ្ញុំធ្វើឲ្យតែរួចដៃបាក់ក៏ខ្ញុំធ្វើដែរឲ្យពួកយើងឡើងទៅផងសូមអង្វរឲ្យពួកយើងឡើងទៅផងសៀវឈីងបើកទ្វារទទួលពួកគេនាំពួកគេទៅបាតទូកហើយចាក់សោទ្វារឲ្យជិតទៅបាតទូកចាប់កង់រុញនេះហើយបង្វិលវាឲ្យអស់ពីកម្លាំងបងហ្វេងទឹកត្រជាក់ឡើងមកហើយសីតុណ្ហភាពកំពុងធ្លាក់ចុះហើយធ្វើបានល្អណាស់ស៊ូណានបត់ឆ្វេងឲ្យអស់បើកចំហៀងទូកបាញ់កំទេចពួកវាឲ្យខ្ទេចឲ្យខ្ញុំបត់ស្ដាំ15ដឺក្រេខាងមុខមានរយៈហើយឃើញហើយចង់ខ្លាំងការគ្មានផ្លូវទេបង្វិលលឿនឡើងអាបរោះឈ្មោះលីនហ្វេងនោះគឺជាមនុស្សឆ្កួតទេបើចាញ់ពួកយើងនឹងត្រូវគេបោះចោលទាំងអស់បងហ្វេងដងស៊ីតេនៃហ្វុងបង្គានៅខាងក្រៅចាប់ផ្ដើមថយចុះយ៉ាងខ្លាំងហើយចំណុចពណ៌ក្រហមនៅលើរ៉ាដាកំពុងបាត់ទៅហើយព្រមហនរ៉ៃកម្រិតនេះបើមានតែការវាយប្រហារប៉ុណ្ណឹងប្រព័ន្ធនឹងមិនផ្ដល់ការរកថយក្រោយពីថ្ងៃឡើយពួកវាមិនមែនកំពុងរត់គេចទេគឺកំពុងប្រមូលផ្ដុំគ្នាមិនស្រួលទេស៊ូណានបន្ថយល្បឿនយកចិត្តទុកដាក់លើចលនានៅតំបន់ទឹកជ្រៅនេះដែរលីនហ្វេងមើលផ្ទៃទឹកនៅទីដល់ម៉ោង12បងហ្វេងរ៉ាដាមិនអាចស្កេនរូបរាងទាំងមូលរបស់វាបានទេ
ស្រកាគ្រីស្តាល់របស់វាមានអត្រាចំណាំងផ្លាតថាមពលលើសពី90%រលកអេឡិចត្រូឆក់និងខ្ចាត់ខ្ចាយភ្លាមទៅជាកម្ទេចភ្លើងដែលគ្មានប្រយោជន៍មានន័យថាការនំបាញ់នេះខូចហើយមែនទេមិនមែនការនំខូចទេគឺការការពាររបស់បិសាចនេះគ្មានហេតុផលពេកទេបងធំសម្ភារទឹកគូពេកហើយវិលលេងរួចហើយកង់រុនចិត្តបាក់ហើយវិលលេងរួចក៏ត្រូវតែវិលឲ្យអស់ពីជីវិតដែរបើឈប់គឺស្លាប់បើបាញ់មិនធ្លាយពីខាងក្រៅទេគឺត្រូវផ្ទុះពីខាងក្នុងបងហ្វេងបងកំពុងធ្វើអ្វីហ្នឹងឆាប់ដាក់ចុះទៅបើការប៉ាស៊ីតដែលចេញពីការគ្រប់គ្រងវានឹងផ្ទុះនៅនឹងកន្លែងគ្រប់ពេលរបស់មួយនេះឥឡូវនេះវាជាកញ្ចប់រុំសើផ្ទុះដ៏មានតម្លៃបំផុតរបស់ខ្ញុំហើយលីនហ្វេងបងឈួតហើយមែនទេបងចង់យកខ្លួនឯងធ្វើជានុយយ៉ានោះជាបិសាចប្រវែងរាប់ពាន់ម៉ែត្រសម្ពាធទឹកក្នុងមាត់របស់វាអាចកំទេចដែកថែបឲ្យទៅជាកំទេចដែកអេតចាយបានក្នុងមួយប៉ព្រិចភ្នែកបងកំពុងតែទៅរកសេចក្តីស្លាប់ហើយមិនចូលគូហាខ្លាតើបានគង់ខ្លាយ៉ាងម៉េចសៀវឈីងយកធម្មពលដែលនៅសេសសល់ចុងក្រោយនៃកាណូនអេឡិចត្រូនិកទាំងអស់ផ្ទេរវាទៅឧបករណ៍បញ្ជាការផ្ទុះពីចម្ងាយប៉ុន្តែអនុវត្តបទបញ្ជានៅពេលដែលខ្ញុំបញ្ចូលរបស់នេះទៅក្នុងក្បាលរបស់វាឲ្យតែខ្ញុំស្រែកថាផ្ទុះឯងត្រូវតែចុចប៊ូតុងក្នុងរយៈពេល 0.1 វិនាទីគឺទេយល់ហើយបងហ្វេងបងត្រូវតែមានជីវិតដើម្បីស្រែកពាក្យនោះឲ្យបានស៊ូណានបើកលបឿនពេញបើកទុកចម្បាំងទៅចម្ងាយទៅជាង50ម៉ែត្រពីមាត់របស់វាកាន់ឲ្យជាប់ដល់ដែនកំណត់ហើយក្បាលទុកទប់លេងជាប់ហើយគឺពេលនេះហើយបង្ហូរខ្សែទៅប្រមូលខ្សែមកវិញស៊ូណានចាប់ហ្វ្រាំងកង់រ៉ាឲ្យណែនប្រមូលខ្សែ2ម៉ែត្រទទួលបេសកកម្មបំផ្ទុះមួយចុះក្រោមរួចបំផ្ទុះកង់រឹកប្រមូលខ្សែមកវិញដោយកម្លាំងខ្លាំងបំផុតហាហាហាយើងឈ្នះហើយឈ្នះហើយពួកយើងពិតជាអាចរស់បានមែនឌីងការកាត់ក្តីសម្រាប់កម្រិតអភូតហើយទទួលបានជោគជ័យរបស់រាប់សិបពាន់លាននោះគ្មានតម្លៃស្មើនឹងអាចផងអញបដូរយកវាដោយជីវិតឌីងការទូទាត់ការសម្លាប់កម្រិតអភូតហើយត្រូវបានបញ្ចប់បងហ្វេងអត្រាធ្លាក់របស់របរនេះវាហួសហេតុពេកហើយនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះបងធំសំឡេងខាងក្រៅស្ងាត់ហើយតើពួកយើងអាចចេញទៅបានទេស៊ីជីងទៅបើកសោជាន់ក្រោមទៅចាស់សបានហើយដឹងខ្លួនហើយឬនៅដឹងខ្លួនហើយបងធំពួកយើងមិនបានឈប់ទេខ្ញុំមើលឃើញហើយច្បាប់គឺច្បាប់មនុស្សទាំងនេះបើទោះជាធ្លាប់តាមចៅខូពីមុនក៏ដោយបងធំទុកធំរបស់ពួកយើងលិចបាត់ហើយពួកយើងគ្មានផ្លូវទៅទេសូមទទួលពួកយើងផងពួកយើងសុខចិត្តធ្វើអ្វីគ្រប់យ៉ាងនៅលើទូករបស់ខ្ញុំមិនចិញ្ចឹមមនុស្សអត់ប្រយោជន៍ទេពួកឯងធ្លាប់តាមចៅខូធ្វើរឿងប្លន់សម្លាប់មិនតិចទេបងធំបងយល់ច្រឡំហើយខ្ញុំស្បោះថាខ្ញុំគ្មានគំនិតបែបនោះទេ